បាទក្នុងនាមខ្ញុំបាទជាប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានភូមិលីបូខ្ញុំបាទមានសេចក្តីរំភើបយ៉ាងរីករាយដោយបានទទួលដំណឹងថាបានការចូលរួមប្រជុំបាទដោយមានអេដាមដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកជាអធិបតីនិងនាយករដ្ឋមន្ត្រីប្រទេសម៉ាឡេស៊ីបានចូលរួមជាសាក្សីបាទនឹងថ្នាក់ដឹកនាំកម្ពុជានិងប្រទេសសម្ព័ន្ធមិត្តជាច្រើនទៀតបាទដែលបានចូលរួមធ្វើសាក្សីដឹងឮបាទឃើញថាខ្ញុំបានទទួលដំណឹងនេះខ្ញុំមានចិត្តរំភើបរីករាយយ៉ាងក្រៃលែងដោយរាជរដ្ឋាភិបាលខិតខំប្រឹងប្រែងលះបង់ពេលវេលាដើម្បីស្វែងរកសន្តិភាពជូនប្រទេសជាតិមាតុភូមិនិងប្រជាពលរដ្ឋទាំងអស់នៅក្នុងប្រទេសក៏ដូចជាប្រជាពលរដ្ឋនៅក្រៅប្រទេសដែលគាត់តែងតែទទូចចង់បានសន្តិភាពទាំងអស់គ្នាបាទដូច្នេះកម្ពុជាមិនចង់បានសង្គ្រាមកម្ពុជាចង់បានសន្តិភាពជាចុងបញ្ចប់ខ្ញុំបាទសូមគោរពជូនពរសម្ដេចបវរធិបតីហ៊ុនម៉ាណែតនិងសូមគោរពជូនពរដល់សម្ដេចហ៊ុនសែនដែលខិតខំលះបង់កម្លាំងកាយចិត្តបាទដើម្បីប្រជាជាតិដើម្បីប្រជាជនបាទសូមឲ្យសម្ដេចទាំងពីរទ្វេសម្រេចបាននៅភារកិច្ចជោគជ័យយ៉ាងក្រៃលែងបន្តទៅថ្ងៃមុខទៀតបាទសូមអរគុណជំរាបសួរនាងខ្ញុំឈ្មោះញ៉ាំធានីជាប្រជាពលរដ្ឋតំណាងជាប្រជាពលរដ្ឋម្នាក់នៅភូមិអង្គរាយខ្ញុំពេលបានលើដំណឹងពីរាជរដ្ឋាភិបាលបានចុះកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃខ្ញុំពិតជាសប្បាយរីករាយខ្លាំងមែនទែនបើនិយាយទៅអារម្មណ៍ខ្ញុំសប្បាយខ្លាំងមែនទែនដែលប្រទេសយើងបានទទួលសន្តិភាពហើយក្នុងនាមខ្ញុំជាពលរដ្ឋម្នាក់អត់ចង់ឲ្យប្រទេសមានសង្គ្រាមទេអញ្ចឹងនាងខ្ញុំមិនមានអីទេមានតែម្រាមដៃ10គោរពដល់រដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាដែលលោកតែងតែខិតខំដើម្បីឲ្យប្រទេសកម្ពុជាមានសន្តិភាពនៅកិច្ច5ព្រៀងពីម្សិលមិញនេះគឺថ្ងៃទី26ខែតុលាឆ្នាំ2025នៅប្រទេសម៉ាឡេស៊ីចាអញ្ចឹងបន្ទាប់ពីបានលើដំណឹងនេះភ្លាមខ្ញុំពិតជាសប្បាយចិត្តហើយក្នុងនាមខ្ញុំម្នាក់ខ្ញុំនឹងគាំទ្រចំពោះរាជរដ្ឋាភិបាលយ៉ាងពេញទំហឹងបាទក្នុងនាមខ្ញុំជាប្រជាពលរដ្ឋគឺមានការសប្បាយរីករាយមែនទែនពេលដែលឃើញថ្នាក់ដឹកនាំរបស់ប្រទេសកម្ពុជារបស់យើងជាពិសេសសម្ដេចបវរធិបតីលោកតែងតែខ្នះខ្នែងស្វែងរកសន្តិភាពដើម្បីជូនជាតិមាតុភូមិរបស់យើងការដឹកនាំរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចបវរធិបតីហ៊ុនម៉ាណែតស្ងាត់តែមិនស្ងៀមរហូតបានការចុះនៅកិច្ចព្រមព្រៀងយ៉ាងរីករាយមែនទែនសម្រាប់ជូនជាតិមាតុភូមិរបស់យើងចាជំរាបសួរខ្ញុំតំណាងប្រជាពលរដ្ឋនៅក្នុងឃុំលីបូសូមថ្លែងអំណរគុណនិងចូលរួមអបអរសាទរដែលបានកិច្ចព្រមព្រៀងរវាងកម្ពុជាថៃចាដែលគាត់បានរួបរวมគ្នាអាសន្តិភាពក្នុងប្រទេសកម្ពុជាយើងចាខ្ញុំអត់មានអីវែងឆ្ងាយទេសូមថ្លែងអំណរគុណដល់សម្ដេចដែលបានយកចិត្តទុកដាក់ឲ្យចំនួនរវាងប្រទេសទាំងពីរឲ្យមានសន្តិភាពចាសូមអរគុណបាទជំរាបសួរខ្ញុំបាទឈ្មោះហ៊ូធីតាំងនាមឲ្យប្រជាពលរដ្ឋនៅក្នុងភូមិតាពាំងត្រាចឃុំលីបូស្រុកត្រាំកក់ខេត្តតាកែវបាទដោយខ្ញុំបាទបានទទួលដំណឹងដល់រីករាយអបអរសាទរនៅថ្ងៃដែលសម្ដេចបានចរចាកិច្ចសន្តិភាពយ៉ាងពេញលេញសូមអបអរសាទរយ៉ាងពេញទំហឹង